បាទខ្ញុំពិតជារំភើបក្នុងការដែលជួបជុំជាមួយនឹងលោកអ្នកបងប្អូនសាជាថ្មីទោះបីជាតាមកញ្ចក់ទូរទស្សន៍កុំព្យូទ័រ iPad ឬមួយក៏ iPhone ឬមួយក៏ Samsung ឬមួយក៏ Oppo ឬមួយក៏ Vivo ចង់ម៉ាក់អីក៏បានដែរហើយខ្ញុំរំភើបក្នុងការនាំទៅព្រះបន្ទូលរបស់លោកអ្នកបងប្អូនទាំងអស់មកកាន់លោកអ្នកបងប្អូនទាំងអស់គ្នានៅថ្ងៃនេះអាមែនលោកអ្នកបងប្អូនប្រមាណអ្នកត្រៀមដើម្បីទទួលយកព្រះបន្ទូលរបស់ព្រះអង្គហើយអនុញ្ញាតឲ្យព្រះបន្ទូលរបស់ព្រះអង្គបំពេញជីវិតលោកអ្នកបងប្អូនបើលោកអ្នកបងប្អូនត្រៀមហើយសូមវាយនៅ comment នៅខាងក្រោមសរសេរថាអាមែន hallelujah នៅថ្ងៃនេះខ្ញុំចង់នាំនៅព្រះបន្ទូលរបស់ព្រះអង្គមកកាន់មនុស្សមួយក្រុមហើយមនុស្សមួយក្រុមដែលខ្ញុំចង់និយាយទៅកាន់លោកអ្នកបងប្អូនអស់គ្នានោះគឺបុរសបុរសសូមដាក់នៅខាងក្រោមថាផុសផុសយើងបាទផុសផុសយើងហើយប្រសិនបើលោកអ្នកបងប្អូនជាស្ត្រីខ្ញុំក៏រំភើបសម្រាប់លោកអ្នកបងប្អូនទាំងអស់គ្នាដែរលោកអ្នកបងប្អូនអាចទទួលមេរៀននេះទទួលព្រះបន្ទូលនេះហើយយកព្រះបន្ទូលនេះចាំប្រៀបធៀបជាមួយនឹងបុរសដែលជាទីស្រឡាញ់របស់លោកអ្នកបងប្អូនទាំងអស់គ្នាហើយជួយបុរសដែលជាទីស្រឡាញ់របស់លោកអ្នកបងប្អូនទាំងអស់គ្នាឲ្យមានលក្ខណៈជាបុរសដែលគាប់ប្រហារតីរបស់ព្រះជាម្ចាស់អាមែនដូច្នេះលោកអ្នកបងប្អូនដែលជាបុរសនៅថ្ងៃនេះខ្ញុំជម្រាបលោកអ្នកបងប្អូនអំពីគុណលឹះនៃភាពជាបុរសដែលគាប់ប្រហារតីព្រះជាម្ចាស់ពេលខ្លះនៅពេលដែលយើងបានចម្រើនវ័យឡើងពេលដែលយើងពេញវ័យឡើងយើងថាប្រុសយើងត្រូវតរឹងមាំយើងត្រូវតខ្លាំងយើងត្រូវតឲ្យលេចធ្លោយើងត្រូវតធ្វើយ៉ាងម៉េចឲ្យបានជោគជ័យក្នុងជីវិតរបស់យើងដើម្បីបង្ហាញភាពលេចធ្លោនោះដើម្បីបង្ហាញភាពជាបុរសដ៏រឹងមាំរបស់យើងទៅកាន់ពិភពលោកខាងក្រៅទៅកាន់អ្នកដែលនៅជុំវិញយើងទៅកាន់ក្រុមគ្រួសារយើងលោកអ្នកបងប្អូនទាំងអស់គ្នានៅថ្ងៃនេះខ្ញុំនាំនៅព្រះបន្ទូលដែលព្រះអង្គគាត់ប្រហារតីឲ្យលោកអ្នកបងប្អូនក្លាយជាបុរសដែលរឹងមាំអាមែនក្លាយទៅជាបុរសដែលលេចធ្លោក៏ប៉ុន្តែបុរសដែលរឹងមាំបុរសដែលលេចធ្លោបុរសដែលពោពេញទៅដោយសក្តានុពលនោះមានលក្ខណៈយ៉ាងម៉េចព្រះអង្គគាត់ប្រហារតីឲ្យបុរសមានលក្ខណៈយ៉ាងម៉េចខ្លះខ្ញុំសូមជម្រាបលោកអ្នកបងប្អូនទាំងអស់គ្នាថាប្រសិនបើយើងមើលក្នុងព្រះបន្ទូលរបស់ព្រះអង្គឲ្យបានច្បាស់លាស់ក្នុងព្រះគម្ពីរបានប្រាប់ថាព្រះអង្គបានបង្កើតមនុស្សជាបុរសហើយជាស្ត្រីក៏ប៉ុន្តែនៅក្នុងនោះព្រះអង្គបានបង្កើតបុរសមុនហើយពេលដែលព្រះអង្គបានបង្កើតបុរសមកហើយព្រះអង្គគាត់ប្រហារតីបង្រៀនបុរសខ្ញុំចង់អានឲ្យលោកអ្នកបងប្អូនអស់គ្នាបានស្ដាប់នៅក្នុងសភៅលោកកបាត់ជំពូកទី2ខទី15ព្រះជាម្ចាស់បានយកមនុស្សទៅដាក់នៅក្នុងសួនអេដែនដើម្បីឲ្យគេបានភ្ជួររាស់និងមើលថែរក្សាសួនព្រះជាអម្ចាស់បានបញ្ជាមនុស្សដូចតទៅអ្នកអាចបរិភោគផ្លែឈើទាំងប៉ុន្មាននៅក្នុងសួនឧទ្យាននេះបានតែអ្នកមិនត្រូវបរិភោគផ្លែឈើដែលនាំឲ្យស្គាល់ល្អស្គាល់អាក្រក់ឡើយត្បិតថ្ងៃណាអ្នកបរិភោគផ្លែនោះអ្នកមុខជាស្លាប់មិនខាននៅក្នុងអត្ថបទកាពីនេះបានប្រាប់យើងយ៉ាងច្បាស់លាស់នៅពេលដែលព្រះអង្គបានបង្កើតបុរសមកព្រះអង្គក៏ប្រហារតីឲ្យបុរសជាអ្នកដែលដើរតាមព្រះអង្គហើយព្រះអង្គជាអ្នកដែលដឹកនាំបុរសលោកអ្នកបងប្អូនចង់ដឹងពីកលិសជោគជ័យក្នុងភាពជាបុរសហ៎ដើរតាមព្រះអង្គរៀនពីព្រះអង្គអាមែនពីព្រោះនៅអត្ថបទទី2នេះបានចែងថាព្រះអង្គបានដាក់គេនៅក្នុងសួនដើម្បីឲ្យគេភ្ជួររាស់និងថែរក្សាសួនមានន័យថាចេះនៅពេលដែលព្រះអង្គបានបង្កើតមនុស្សលោកមកនៅពេលដែលព្រះអង្គបានបង្កើតបុរសមកព្រះអង្គស្គាល់យ៉ាងច្បាស់នៅគម្រោងការនិងផែនការសម្រាប់បុរសម្នាក់នោះដែលព្រះអង្គបានបង្កើតមកលោកអ្នកបងប្អូនដឹងទេព្រះអង្គស្គាល់ផែនការព្រះអង្គស្គាល់គម្រោងដែលព្រះអង្គចង់ឲ្យលោកអ្នកបងប្អូនបំពេញនៅក្នុងជីវិតក្នុងនាមយើងជាបុរសមុនពេលដែលយើងមានឱកាសរៀបការមុនពេលដែលយើងអញ្ជើញនារីម្នាក់ចូលមកក្នុងជីវិតរបស់យើងខ្ល้ายទៅជាគូជីវិតរបស់យើងខ្ល้ายទៅជាភរិយារបស់យើងខ្ល้ายទៅជាអ្នកដែលនឹងបង្កើតក្រុមគ្រួសាររួមជាមួយនឹងយើងហើយធ្វើដំណើរទៅមុខព្រះអង្គក៏ប្រហារតីឲ្យលោកអ្នកបងប្អូនដែលជាបុរសស្គាល់ព្រះអង្គហើយរៀនពីព្រះអង្គស្វែងយល់អំពីផែនការដែលព្រះអង្គបានដាក់នៅក្នុងជីវិតរបស់យើងផងដែរនៅក្នុងនេះព្រះអង្គបានបញ្ជាទៅកាន់មនុស្សប្រុសព្រះអង្គបានណែនាំព្រះអង្គបានដឹកនាំអំពីអ្វីដែលត្រូវធ្វើអ្វីដែលមិនត្រូវធ្វើលោកអ្នកបងប្អូនដឹងទេនៅក្នុងសង្គមជាតិរបស់យើងប្រសិនបើយើងមិនប្រយ័ត្ន
ឲ្យបានច្បាស់លាស់នៅក្នុងជីវិតរបស់យើងថាតើស្អីគេដែលព្រះអង្គគប់ប្រហារតីឲ្យបរោះធ្វើហើយអ្វីដែលព្រះអង្គមិនគប់ឲ្យបរោះធ្វើបើយើងមិនស្គាល់ព្រះបន្ទូលនេះទេយើងនឹងរៀនទៅតាមសង្គមនៅខាងក្រៅអំពីអ្វីដែលបរោះត្រូវធ្វើអ្វីដែលបរោះមិនត្រូវធ្វើបើយើងអត់ស្គាល់ព្រះបន្ទូលព្រះអង្គបង្រៀនយើងអំពីអ្វីដែលបរោះត្រូវធ្វើហើយអ្វីដែលបរោះមិនត្រូវធ្វើទេសង្គមនៅលើបណ្ដាញ social media បណ្ដាញផ្សព្វផ្សាយនៅក្នុងសង្គមកញ្ចក់ទូរទស្សន៍កម្មវិធីផ្សេងផ្សេងនឹងមានឥទ្ធិពលហើយប្រាប់បរោះពីអ្វីដែលត្រូវធ្វើអ្វីដែលមិនត្រូវធ្វើព្រះអង្គបានផ្ដល់សិទ្ធិទៅដល់លោកអាដាមព្រះអង្គមានព្រះបន្ទូលយ៉ាងច្បាស់លាស់អំពីអ្វីដែលត្រូវធ្វើហើយអ្វីដែលមិនត្រូវធ្វើអ្នកអាចធ្វើកិច្ចការនេះបានដែលយើងប្រាប់តាមពិតអ្នកក៏អាចធ្វើកិច្ចការនេះផ្សេងទៀតដែលយើងហាមប្រាមដែរក៏ប៉ុន្តែការសម្រេចចិត្តគឺជារឿងរបស់អ្នកអ្នកអាចសម្រេចចិត្តយ៉ាងម៉េចក៏បានដែរក៏ប៉ុន្តែព្រះអង្គក៏ប្រាប់ដែរថាបើសម្រេចចិត្តបែបនេះមានអាកិច្ចការល្អនេះកើតឡើងតែបើអ្នកនៅតែសម្រេចចិត្តធ្វើអ្វីដែលយើងហាមប្រាមអ្នកនឹងទទួលទុក្ខទោសជាពំខានអ្នកនឹងស្លាប់ជាពំខានលោកអ្នកបងប្អូនដឹងទេយើងជាមនុស្សយើងអាចសម្រេចចិត្តធ្វើអ្វីក៏បានតែសម្រេចចិត្តយើងចង់ក៏ប៉ុន្តែសូមចាំថាលទ្ធផលនៃការសម្រេចចិត្តនោះក៏កើតមានស្របតាមការសម្រេចចិត្តរបស់យើងម្នាក់ៗដែរលោកអ្នកបងប្អូនអរគ្នាដែលជាបរោះនៅថ្ងៃនេះខ្ញុំចង់និយាយទៅកាន់លោកអ្នកបងប្អូនចង់ធ្វើជាបរោះដែលក្លាហានចង់ធ្វើបរោះដែលរឹងមាំចង់ធ្វើបរោះដែលជោគជ័យនេះគឺជាគំរូព្រះអង្គបានប្រាប់យើងអំពីអ្វីដែលយើងត្រូវធ្វើប្រសិនបើយើងត្រៀមត្រចៀករបស់យើងប្រសិនបើយើងត្រង់ត្រាប់ស្ដាប់ព្រះអង្គប្រសិនបើយើងនិយាយថាព្រះអង្គទូលបង្គំស្ម័គ្រចិត្តព្រះអង្គទូបង្គំរំជួលចិត្តនៅពេលដែលទូបង្គំលឺព្រះបន្ទូលរបស់ព្រះអង្គហើយទូបង្គំអនុញ្ញាតឲ្យព្រះបន្ទូលរបស់ព្រះអង្គបំពេញចាក់ដោតនៅក្នុងដួងចិត្តរបស់ទូបង្គំហើយទូបង្គំជ្រើសរើសធ្វើតាមព្រះអង្គនៅពេលដែលយើងមានលក្ខណៈបែបនេះព្រះអង្គគាត់ប្រហារតីបំពេញសក្តានុពលលោកអ្នកបងប្អូនទាំងអស់គ្នាព្រះអង្គគាត់ប្រហារតីឲ្យអ្វីដែលលោកអ្នកបងប្អូនបានភ្ជួររាស់ភ្ជួររាស់នៅលើដីដែលអាចបង្កើតផលផ្លែបានយ៉ាងល្អព្រះអង្គគាត់ប្រហារតីឲ្យលោកអ្នកបងប្អូននៅក្នុងកន្លែងមួយដែលលោកអ្នកបងប្អូនអាចធ្វើកិច្ចការដែលបានបង្កើតផលបានច្រើនដែលជោគជ័យបានច្រើនលោកអ្នកបងប្អូនដឹងទេបើសិនជាលោកអ្នកបងប្អូនបានអានដល់ទីបញ្ចប់អំពីអ្វីដែលកើតឡើងនៅពេលដែលមនុស្សមិនបានធ្វើតាមព្រះបន្ទូលព្រះអង្គនៅពេលដែលបុរសមិនបានជ្រើសរើសយកទំនួលខុសត្រូវក្នុងភាពជាបុរសមកបំពេញនៅក្នុងកាតព្វកិច្ចក្នុងព្រះគម្ពីរបានចែងថាបុរសបានទៅកាប់គាស់ភ្ជួរដីទាំងបែកញើសទាំងហូរឈាមទៅវិញដើម្បីចិញ្ចឹមជីវិតលោកអ្នកបងប្អូនដឹងទេនៅពេលដែលយើងរៀនហើយយើងអនុញ្ញាតឲ្យព្រះបន្ទូលរបស់ព្រះអង្គមានឥទ្ធិពលលើជីវិតរបស់យើងយើងអាចពេញដោយសក្តានុពលហើយយើងអាចបានជោគជ័យប៉ុន្តែយើងបានជោគជ័យដោយរបៀបដែលប្រសើរជាងមុនដោយសារយើងនៅក្នុងបរិយាកាសឬនៅក្នុងបរិវេណនៃការដឹកនាំរបស់ព្រះអង្គផ្ទាល់លោកអ្នកបងប្អូនជាបុរសមានទួលនីតិមិនត្រឹមតែគ្រាន់តែរៀនពីព្រះបន្ទូលរបស់ព្រះអង្គស្គាល់នៅព្រះបន្ទូលរបស់ព្រះអង្គក៏ប៉ុន្តែព្រះអង្គក៏គាត់ប្រហារតីឲ្យបុរសបានរៀនពីព្រះអង្គហើយយកអ្វីដែលបានរៀនពីព្រះអង្គនោះទៅប្រាប់អ្នកដទៃផ្សេងទៀតដែរជាពិសេសក្រុមគ្រួសាររបស់យើងផ្ទាល់ខ្ញុំសូមអាននៅក្នុងលោកកបាត់ចំពុកទី3ខទី6នៅក្នុងអត្ថបទកាពីនេះបើយើងអានអំពីខទី1ដល់ខទី5យើងឃើញថាជាពេលដែលមីចាប់ផ្ដើមលបួងស្ត្រីនាំឲ្យស្ត្រីដែលជាភរិយារបស់បុរសធ្វើអ្វីម្យ៉ាងដែលខុសពីព្រះបន្ទូលរបស់ព្រះជាម្ចាស់ក៏ប៉ុន្តែព្រះអង្គក៏ប្រហារតីឲ្យបុរសជាអ្នកដែលមានទំនួលខុសត្រូវនៅក្នុងការបំផ្លាស់បំប្រែស្ថានភាពនោះអញ្ចឹងបានជានៅពេលដែលយើងស្គាល់ព្រះបន្ទូលព្រះអង្គក្នុងនាមជាបុរសវាអាចជួយយើងនៅក្នុងការដឹកនាំក្រុមគ្រួសារយើងបានល្អដឹកនាំកូនរបស់យើងបានល្អដឹកនាំក្រុមការងាររបស់យើងបានល្អដឹកនាំអ្វីៗដែលព្រះអង្គក៏ប្រហារតីឲ្យយើងបានដឹកនាំធ្វើនោះយើងអាចដឹកនាំធ្វើដោយពុពេញទៅដោយទំនុកចិត្តដោយសារយើងស្គាល់ព្រះបន្ទូលព្រះអង្គមិនអាស្រ័យទៅលើអ្វីដែលមើលទៅហាក់ដូចជាសំសួននៅក្នុងការធ្វើឬក៏ល្អក្នុងការធ្វើពេលខ្លះអ្វីដែលសំសួនហើយអ្វីដែលល្អមិនប្រកាសថាអ្វីដែលត្រឹមត្រូវមកពីព្រះជាម្ចាស់ទេនៅក្នុងខទី6បានចែងថា
ស្ត្រីបានមើលទៅដើមឈើឃើញថាមានរសជាតិឆ្ងាញ់ពិសាគួរឲ្យគយគន់មិនទាន់នឹងបានភ្លក់ផងមិនទាន់នឹងបានហូបផងគ្រាន់តែមើលពីចង្អាយគួរឲ្យឆ្ងាញ់ហ្មងគួរឲ្យគយគន់ហ្មងហើយថែមទាំងអាចធ្វើឲ្យមានប្រាជ្ញាផងពេលខ្លះរបស់មួយចំនួនដែលព្រះជាម្ចាស់ហាម5កិច្ចការមួយចំនួនដែលព្រះជាម្ចាស់ហាម5បុគ្គលមួយចំនួនដែលព្រះជាម្ចាស់ហាម5ថាកុំឲ្យនៅក្បែរមើលទៅហាក់ដូចជាល្អមើលទៅហាក់ដូចជាគួរឲ្យគយគន់មើលទៅហាក់ដូចជាគួរឲ្យឆ្ងាញ់ពិសាមើលទៅហាក់ដូចជាគួរឲ្យសំសួនក៏ប៉ុន្តែនៅពេលដែលបុរសស្គាល់ព្រះបន្ទូលព្រះអង្គអំពីអ្វីដែលត្រូវធ្វើអ្វីដែលមិនត្រូវធ្វើបុរសមិនត្រឹមតែអាចជួយខ្លួនឯងបានតែអាចជួយដៃគូរបស់យើងបានជួយក្រុមគ្រួសារយើងបានជួយកូនចៅយើងបានដែរប៉ុន្តែផ្ទុយទៅវិញលោកអាដាមបានបរាជ័យត្រង់ថានាងក៏បេះផ្លែមកបរិភោគគាត់បានបណ្ដោយឲ្យប្រពន្ធរបស់គាត់ធ្វើអ្វីដែលព្រះជាម្ចាស់បានហាម5ធ្វើអ្វីដែលព្រះជាម្ចាស់មិនគប់ប្រហារតីមិនត្រឹមតែប៉ុណ្្នឹងទេព្រមទាំងចែកឲ្យប្តីដែលនៅជាមួយហើយប្តីក៏បរិភោគដែរកន្លែងនេះជាកន្លែងដែល vivo កន្លែងនេះជាកន្លែងដែលបុរសជួបបញ្ហាកន្លែងនេះជាកន្លែងដែលបុរសចាប់ផ្ដើមអនុញ្ញាតឲ្យអ្វីៗផ្សេងផ្សេងដែលមើលទៅហាក់ដូចជាល្អដែលមើលទៅហាក់ដូចជាអ្នកដតីផ្សេងទៀតក៏គេធ្វើអញ្ចឹងដែរដែលមើលទៅហាក់ដូចជាអ្នកដតីផ្សេងទៀតគេធ្វើអញ្ចឹងហាក់ដូចជាមិនអីផងហើយខ្លួនមិនត្រឹមតែហាមគេមិនឲ្យធ្វើមិនត្រឹមតែថាមិនទៅខាត់គេមិនឲ្យធ្វើខ្លួនផ្ទាល់បានធ្វើថែមទៀតក្នុងព្រះគម្ពីរបានចែងថាបន្ទាប់ពីបុរសបានបរិភពហើយភ្នែករបស់ពួកគេទាំងពីរអ្នកបើកភ្នែករបស់ពួកគេចាប់ផ្ដើមភ្លឺឡើងហើយចាប់ផ្ដើមមានភាពអាម៉ាស់ចំពោះគ្នាទៅវិញមកនៅពេលដែលគេចាប់ផ្ដើមធ្វើអ្វីដែលព្រះអង្គមិនគប់ប្រហាតីធ្វើមានអ្វីមួយយ៉ាងនៅក្នុងជីវិតរបស់គេចាប់ផ្ដើមកែប្រែចាប់ផ្ដើមផ្លាស់ប្រែលោកអ្នកបងប្អូនដឹងទេនៅពេលដែលយើងធ្វើអ្វីដែលព្រះអង្គមិនគប់ប្រហាតីឲ្យយើងធ្វើនោះនឹងមានអ្វីមួយយ៉ាងនៅក្នុងសារជាតិរបស់យើងចាប់ផ្ដើមកែប្រែនាំនូវភាពភ័យខ្លាចចូលមកដល់នាំនូវការដែលខន់ច្រឡំអំពីដួងប្រហារតីរបស់ព្រះជាម្ចាស់ទឹកប្រហារតីព្រះអង្គចំពោះពួកគេនាំមកនៅភាពខន់ច្រឡំទាំងអស់នោះទីចាប់ដើមកើតមកពីកន្លែងណាទីចាប់ដើមកើតមកពីកន្លែងដែលបុរសមិនបានទទួលទំនួលខុសត្រូវមិនបានធ្វើតាមទំនួលខុសត្រូវដែលព្រះជាម្ចាស់គប់ប្រហារតីឲ្យបុរសបានទទួលហើយបុរសគួរតែធ្វើលោកអ្នកបងប្អូនអរគ្នានៅថ្ងៃនេះខ្ញុំនិយាយទៅកាន់បុរសដោយចំខ្ញុំចង់ឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាពិចារណាសារដើមអំពីទង្វើទាំងឡាយដែលយើងបានធ្វើទង្វើទាំងឡាយដែលយើងធ្លាប់បានប្រព្រឹត្តកិច្ចការអីគេខ្លះដែលយើងផ្ទាល់ដែលយើងមើលទៅហាក់ដូចជាសំសួនតែក្នុងខួរក្បាលយើងដឹងយ៉ាងច្បាស់ថាព្រះបន្ទូលព្រះអង្គប្រាប់ថាកុំឲ្យធ្វើពាក្យមួយចំនួនដែលយើងមិនត្រូវគួរនិយាយចិត្តគំនិតមួយចំនួនដែលយើងមិនគួរគិតអ្វីមួយចំនួនដែលយើងមិនគួរយកភ្នែកមើលហើយព្រះវិញ្ញាណដ៏វិសុទ្ធរំលឹកយើងថាកុំធ្វើប៉ុន្តែយើងនៅតែធ្វើខ្ញុំចង់ឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាបានពិចារណាសាថ្មីចូលទៅកាន់ព្រះអង្គដោយអត់មានភាពភ័យខ្លាចហើយប្រាប់ព្រះអង្គថាព្រះអង្គទូបង្គំបានបរាជ័យនៅក្នុងផ្នែកនេះនៃជីវិតទូបង្គំបានធ្វើកិច្ចការមួយចំនួនដែលព្រះអង្គមិនគប់ប្រហារតីជាជាងនាំគ្នារត់ចេញឆ្ងាយពីព្រះជាម្ចាស់ហើយលាក់ខ្លួនបំបាំងព្យាយាមបំបាំងពីព្រះជាម្ចាស់ខណៈពេលដែលព្រះអង្គមានព្រះបន្ទូលថាទោះបីយើងឡើងទៅដល់លើមេឃយើងចុះដល់ក្រោមបាតសមុទ្រយើងនៅកន្លែងដែលភ្លឺហើយយើងនៅកន្លែងដែលងឹតគ្មានអ្វីមួយយ៉ាងគ្មានកិច្ចការណាមួយដែលអាចលាក់យើងចេញពីព្រះនេត្រពីព្រះជាម្ចាស់បានទេដូច្នេះព្រះអង្គគប់ប្រហារតីឲ្យយើងធ្វើកិច្ចការមួយចំនួនដែលស្របតាមព្រះបន្ទូលព្រះអង្គដូចបានចែងនៅក្នុងសភៅដានីយ៉ែលជំពូកទី3នៅពេលដែលលោកសត្រៈមេសាក់ហើយនិងអបេនីកោដែលជាមិត្តភក្តិរបស់លោកដានីយ៉ែលនៅពេលដែលអ្នកដតីផ្សេងទៀតសង្គមទូទៅគេចាប់ផ្ដើមថានៅពេលដែលយើងឮសូរសំឡេងជួងនេះគោះឡើងយើងត្រូវធ្វើកិច្ចការនេះជាមួយគ្នាយើងត្រូវថ្វាយបង្គំព្រះដែលស្ដេចបានបង្កើតមកដើម្បីឲ្យថ្វាយបង្គំខណៈពេលដែលអ្នកដតីផ្សេងទៀតគេថាធ្វើអញ្ចឹងអត់អីផងធ្វើអញ្ចឹងទៅមានសវត្ថិភាពធ្វើអញ្ចឹងទៅល្អធ្វើអញ្ចឹងទៅមានប្រជាប្រិយភាពធ្វើអញ្ចឹងទៅមានគេរាប់អានច្រើនក៏ប៉ុន្តែសត្រៈមេសាអបេនីកោ
ាត់បានស្គាល់ព្រះបន្ទូលរបស់ព្រះអង្គអំពីអ្វីដែលត្រូវធ្វើអ្វីដែលមិនត្រូវធ្វើហើយគាត់បានសម្រេចចិត្តថាបើទោះបីជាព្រះរបស់ខ្ញុំមិនការពារខ្ញុំហើយខ្ញុំជឿជាក់ថាព្រះរបស់ខ្ញុំនឹងការពារខ្ញុំប៉ុន្តែទោះបីជាព្រះរបស់ខ្ញុំមិនការពារខ្ញុំពីការកាត់ទោសរបស់ព្រះករុណាក៏ខ្ញុំមិនគោរពថ្វាយបង្គំមិនធ្វើអ្វីដែលព្រះករុណាប្រាប់ឲ្យខ្ញុំធ្វើដែលខុសពីព្រះបន្ទូលរបស់ព្រះជាម្ចាស់ជាព្រះរបស់ខ្ញុំដែរហើយយើងឃើញថានៅពេលដែលគាត់ចាប់ផ្ដើមធ្វើព្រះអង្គក៏ការពារនៅពេលដែលគាត់ចាប់ផ្ដើមរស់នៅដោយស្របតាមព្រះបន្ទូលព្រះអង្គផលផ្លែភោគផលក៏ចាប់ផ្ដើមកើតមានឡើងគឺព្រះអង្គជាអ្នកដែលធានានៅសវត្ថិភាពរបស់គាត់ព្រះអង្គជាអ្នកដែលការពារគាត់ហើយយើងឃើញថានៅពេលដែលពួកគាត់បានចេញពីការកាត់ទោសពីក្នុងរណ្ដៅភ្លើងពីឡភ្លើងយើងឃើញថាគាត់ក្លាយទៅជាមនុស្សដែលមានឥទ្ធិពលជាមនុស្សដែលឈររឹងមាំនៅក្នុងគ្រប់កាលៈទេសៈទាំងអស់នៅក្នុងជីវិតរបស់គាត់គាត់ខ្លាចទៅជាអ្នកដែលមានឥទ្ធិពលទៅដល់អ្នកដែលកាត់ទោសគាត់ទៀតលោកអ្នកបងប្អូនទាំងអស់គ្នាសូមស្ដាប់ខ្ញុំឲ្យតន់ព្រះអង្គគាត់ប្រហាទៅឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាជាបរោះបរោះជាបរោះដែលរឹងមាំជាបរោះដែលជោគជ័យជាបរោះដែលពោពេញទៅដោយសក្តានុពលហើយយើងអាចបំពេញសកម្មភាពយើងអាចបំពេញគម្រោងផែនការនៃសក្តានុពលនោះនោះអ្វីដែលយើងអាចធ្វើបាននៅអ្វីដែលយើងអាចនឹងសម្រេចភោគផលបានច្រើនថែមលើសពីសមត្ថភាពរបស់យើងធម្មតានៅពេលបច្ចុប្បន្នទៅទៀតព្រះអង្គក៏ប្រហាតៃនាំយើងទៅកាន់គោលដៅនឹងទៅដល់កន្លែងនឹងហើយរបៀបដែលព្រះអង្គនាំទៅព្រះអង្គថាព្រះអង្គនឹងបង្រៀនព្រះអង្គចង់ឲ្យយើងធ្វើកិច្ចការមួយនឹងព្រះអង្គចង់ឲ្យយើងធ្វើកិច្ចការមួយនឹងដោយមិនហូរឈាមដោយមិនបែកញើសរហូតយើងដល់បែកឈាមដែលចេញមកជាមួយញើសលោកអ្នកបងប្អូនដឹងទេព្រះអង្គដាក់ឲ្យយើងភ្ជួររាស់មែនប៉ុន្តែក្នុងព្រះគម្ពីរបានចែងថាកន្លែងដែលព្រះអង្គបានដាក់នោះដីទន់តែកន្លែងដែលមនុស្សបានជ្រើសរើសធ្វើវិញជាដីបែកកហែងលោកអ្នកបងប្អូនអរគ្នាមានអ្វីម្យ៉ាងនៅក្នុងជីវិតរបស់យើងដែលព្រះអង្គបានដាក់មកដើម្បីឲ្យយើងធ្វើកិច្ចការតាមព្រះអង្គហើយព្រះអង្គចង់ជួយយើងឲ្យយើងអាចបំពេញកិច្ចការនោះបានអាមែនតើគំរូណាខ្លះដែលយើងអាចរៀនបានក្នុងភាពជាបុរសខ្ញុំចង់ឲ្យលោកអ្នកបងប្អូនអរគ្នាបានស្ដាប់ខ្ញុំនៅក្នុងសភៅ1ក្រិនថូសខ្ញុំអានជំពូកទី15ចាប់ដើមពីខទី45ហេតុនេះហើយបានជាមានចែងមកថាមនុស្សទី1គឺលោកអាដាមបានទទួលជីវិតរីឯលោកអាដាមចុងក្រោយបង្អស់បានទទួលព្រះវិញ្ញាណដែលផ្ដល់ជីវិតលោកអាដាមចុងក្រោយបង្អស់នេះកន្លែងនេះគឺចង់ប្រៀបធៀបទៅកាន់ព្រះយេស៊ូវគ្រីស្ទបុរសដំបូងដែលបានកើតមកគាត់បានទទួលជីវិតព្រះជាម្ចាស់បណ្ដាលឲ្យគាត់បានមានជីវិតតែបុរសទី2គាត់បានទទួលព្រះវិញ្ញាណគឺព្រះយេស៊ូវគ្រីស្ទមិនមែនរូបកាយប្រកបដោយវិញ្ញាណទេដែលបានកើតមុនគឺរូបកាយធម្មជាតិវិញឯណោះទេតើដែលបានកើតមុនទើបរូបកាយប្រកបដោយព្រះវិញ្ញាណកើតមកតាមក្រោយមនុស្សទី1បានកើតមកពីដីមនុស្សទី1បានកើតពីដីមកមានលក្ខណៈជាដីរីឯមនុស្សទី2វិញកើតមកពីស្ថានបរមសុខអស់អ្នកដែលកើតពីដីក៏មានលក្ខណៈដូចអ្វីៗដែលកើតពីដីនេះហើយអស់អ្នកដែលកើតពីស្ថានបរមសុខក៏មានលក្ខណៈដូចព្រះអង្គដែលនៅស្ថានបរមសុខដែរយើងមានទ្រង់ទ្រាយដូចមនុស្សដែលមានលក្ខណៈជាដីយ៉ាងណាយើងក៏មានទ្រង់ទ្រាយដូចព្រះអង្គដែលគង់នៅស្ថានបរមសុខយ៉ាងនោះដែរលោកអ្នកបងប្អូនដឹងទេថាព្រះអង្គចង់ឲ្យលោកអ្នកបងប្អូនមើលទៅកាន់អ្នកណាសម្លឹងទៅកាន់អ្នកណាដែលជា idol ដែលជាមនុស្សគំរូនៅក្នុងជីវិតរបស់លោកអ្នកបងប្អូនអស់គ្នាគឺព្រះយេស៊ូវគ្រីស្ទជាមនុស្សដែលពោពេញទៅដោយព្រះវិញ្ញាណដែលព្រះអង្គមកពីព្រះជាម្ចាស់ព្រះអង្គជាមនុស្ស 100% ហើយព្រះអង្គក៏ជាព្រះ 100% ហើយព្រះគម្ពីរបានចែងយ៉ាងច្បាស់ថាយើងកើតពីដីយើងក៏មានលក្ខណៈដីរូបកាយរបស់យើងនៅថ្ងៃណាមួយនឹងក្លាយទៅជាដីក៏ប៉ុន្តែយើងក៏កើតពីព្រះវិញ្ញាណដែរដូច្នេះយើងក៏មានលក្ខណៈនៃស្ថានបរមសុខពាក្យលក្ខណៈនៃស្ថានបរមសុខគឺមានន័យថាលក្ខណៈដូចនៅដូចមនុស្សដែលរស់នៅក្នុងព្រះរាជរបស់ព្រះអង្គដូចមនុស្សដែលរស់នៅក្នុងប្រទេសរបស់ព្រះអង្គដូចមនុស្សដែលរស់នៅក្នុងអាណាចក្រនៃការគ្រប់គ្រងរបស់ព្រះអង្គដែលមានលក្ខណៈរបស់ព្រះអង្គខណៈពេលដែលយើងកំពុងតែរស់នៅក្នុងរូបកាយដែលមានលក្ខណៈជាដីខ្ញុំសូមនិយាយម្ដងទៀតលោកអ្នកបងប្អូនអស់គ្នាបងប្អូនដែលជាបរោះបរោះព្រះអង្គក៏ប្រហារតីឲ្យបងប្អូនបរោះបរោះ
យកព្រះសុគ្រីស្ទធ្វើជា idol យកព្រះអង្គធ្វើជាគំរូដើម្បីឲ្យយើងបានពុះពេញទៅដោយព្រះវិញ្ញាណដែរអាមែនហើយយើងរស់នៅមានលក្ខណៈដូចនៅស្ថានបរមសុខមានទ្រង់ទ្រាយដូចព្រះអង្គដែលគង់នៅស្ថានបរមសុខដែរអាមែនដូច្នេះបើលោកអ្នកបងប្អូនចង់បានជោគជ័យក្នុងជីវិតក្នុងភាពជាបុរសសម្លឹងមើលព្រះយេស៊ូវគ្រីស្ទរៀនពីព្រះបន្ទូលព្រះអង្គអំពីអ្វីដែលត្រូវធ្វើអ្វីដែលមិនត្រូវធ្វើអ្វីដែលត្រូវបរិភោគអ្វីដែលមិនត្រូវបរិភោគឬនិយាយម៉ាត់ឲ្យខ្លីស្អីដែលត្រូវយកហើយស្អីដែលមិនត្រូវយកមកដាក់នៅក្នុងជីវិតរបស់យើងម្នាក់ម្នាក់មើលព្រះបន្ទូលព្រះអង្គហើយប្រសិនបើលោកអ្នកបងប្អូនធ្វើកិច្ចការនេះខ្ញុំហ៊ានធានាពីព្រះបន្ទូលរបស់ព្រះអង្គធានាមកកាន់ជីវិតរបស់យើងថាយើងនឹងបានពេញទៅដោយសក្តានុពលរបស់យើងយើងនឹងចាប់ផ្ដើមធ្វើអ្វីដែលយើងគិតថាយើងមិនអាចធ្វើបានពីមុនព្រះអង្គនឹងជួយលោកអ្នកបងប្អូនជាបុរសបុរសឲ្យអាចធ្វើបាននៅពេលដែលយើងមានបុរសដែលពោពេញទៅដោយព្រះវិញ្ញាណនៅពេលដែលយើងមានបុរសដែលមានលក្ខណៈទ្រង់ទ្រាយដូចមនុស្សនៃស្ថានបរមសុខដែលមានលក្ខណៈដែលពោពេញដោយព្រះវិញ្ញាណរបស់ព្រះអង្គបំពេញក្នុងជីវិតរបស់យើងនៅពេលដែលយើងដឹកនាំក្រុមគ្រួសារយើងនៅពេលដែលយើងដឹកនាំដៃគូរបស់យើងនៅពេលដែលយើងដឹកនាំកូនចៅរបស់យើងនៅពេលយើងដឹកនាំក្រុមការងាររបស់យើងនោះអ្វីៗក៏មានលក្ខណៈដូចនៅស្ថានបរមសុខដែរអាមែននោះអ្វីៗទាំងអស់នឹងមានលក្ខណៈដូចអ្វីដែលព្រះអង្គគាត់ប្រហារតីដែរនៅពេលដែលខ្ញុំបាននិយាយអំពីកិច្ចការទាំងអស់នេះលោកអ្នកបងប្អូនសូមចាំយើងសិក្សាព្រះបន្ទូលព្រះអង្គយើងរៀនព្រះបន្ទូលព្រះអង្គយើងព្យាយាមដឹងអំពីអ្វីខ្លះដែលគាត់ប្រហារតីព្រះអង្គអ្វីដែលមិនគាត់ប្រហារតីព្រះអង្គពេលខ្លះយើងមានអារម្មណ៍ថាអូខ្ញុំត្រូវធ្វើកិច្ចការទាំងអស់នេះច្រើនមែនតើក៏ប៉ុន្តែលោកអ្នកបងប្អូនអស់គ្នាព្រះអង្គកំពុងតែនាំលោកអ្នកបងប្អូនអស់គ្នាឲ្យទៅភ្ជួរដីទុនហើយមានជីវិតល្អដើម្បីឲ្យលោកអ្នកបងប្អូនបានបង្កើតផលផ្លែទៅវិញទេមិនមែនឲ្យលោកអ្នកបងប្អូនពិបាកហើយក៏មិនមែនឲ្យលោកអ្នកបងប្អូនទំជាមួយនឹងអ្វីដែលលំបាកហើយទទួលបន្ទុកដែលធ្ងន់ដែលអាចបំបាក់ខ្នងរបស់លោកអ្នកបងប្អូនអស់ដែរក៏ប៉ុន្តែទំជាមួយនឹងព្រះអង្គវាស្រួលជាងធ្វើអ្វីដែលព្រះអង្គត្រាស់ហៅឲ្យយើងធ្វើវាស្រាលជាងហើយមានសក្តានុពលហើយបង្កើតផលផ្លែបានច្រើនអាមែននៅថ្ងៃនេះខ្ញុំចង់អធិដ្ឋានសម្រាប់លោកអ្នកបងប្អូនទាំងអស់គ្នាដែលជាបុរសដើម្បីឲ្យយើងមានលក្ខណៈមានទ្រង់ទ្រាយដូចជាបុរសដូចជាមនុស្សនៃនគរឋានសួគ៌នៃមនុស្សដែលមានលក្ខណៈដែលព្រះវិញ្ញាណដ៏វិសុទ្ធគាត់ប្រហារតីឲ្យយើងមានពីព្រោះលោកអ្នកបងប្អូនអរគុណយើងមានសាច់ឈាមដែលកើតពីដីក៏ប៉ុន្តែយើងក៏បានកើតពីព្រះវិញ្ញាណដ៏វិសុទ្ធដែរអាមែនហើយខ្ញុំក៏ចង់អធិដ្ឋានសម្រាប់មនុស្សមួយក្រុមទៀតទៅកាន់បងប្អូនស្ត្រីដែលនៅលីវដែលកំពុងតែព្យាយាមស្វែងរកដៃគូជីវិតខ្ញុំលើកទៅចិត្តលោកអ្នកបងប្អូនអរគុណបានស្វែងរកបុរសដែលគោរពកោតខ្លាចព្រះអង្គបុរសដែលមានទ្រង់ទ្រាយលក្ខណៈនៃមនុស្សនៃស្ថានបរមសុខជាមនុស្សដែលគោរពកោតខ្លាចព្រះអង្គពីព្រោះមនុស្សប្រភេទនេះហើយនៅពេលដែលព្រះអង្គប្រាប់គាត់ឲ្យធ្វើអីគាត់នឹងធ្វើកិច្ចការនោះនៅពេលដែលគាត់ព្រះអង្គប្រាប់គាត់ថាឲ្យស្រឡាញ់ប្រពន្ធគាត់ប្រកាសជាស្រឡាញ់ប្រពន្ធរបស់គាត់នៅពេលដែលព្រះអង្គប្រាប់គាត់ថាឲ្យដឹកនាំក្រុមគ្រួសារឲ្យនឹងកូនចៅដោយយោងដោយពឹងអាងលើព្រះអង្គការណែនាំរបស់ពីព្រះអង្គនោះគាត់នឹងធ្វើជាពំខានអាមែនមនុស្សទី3ដែលខ្ញុំចង់អធិដ្ឋានជូនក្រុមមនុស្សទី3នេះជាក្រុមមនុស្សប្រហែលជាមានបរិះមួយចំនួនបានចូលទៅក្នុងជីវិតរបស់លោកអ្នកបងប្អូនចង់បានលោកអ្នកបងប្អូនជាដៃគូនៅក្នុងជីវិតក៏ប៉ុន្តែมันបានបំពេញកតបកិច្ចក្នុងនាមជាស្វាមីទៅកាន់លោកអ្នកបងប្អូនឬมันបានបំពេញកតបកិច្ចជាឪពុកនៃកូនដែលកើតចេញពីផ្ទៃរបស់លោកអ្នកបងប្អូនខ្ញុំចង់ប្រាប់ទៅកាន់លោកអ្នកបងប្អូនទៅកាន់ស្ត្រីទាំងអស់នោះថាព្រះអង្គគាត់ប្រហារតីជួយលោកអ្នកបងប្អូនព្រះអង្គមានគំនិតមានយោបល់ព្រះអង្គមានជំនួយហើយព្រះអង្គចេះជួយលោកអ្នកបងប្អូនដើម្បីបំពេញកតបកិច្ចទាំងអស់នោះទៅកាន់កូនកូនរបស់លោកអ្នកបងប្អូនទោះបីជាមានភាពអវិជ្ជមានឬទោះបីជាមានភាពយើងហៅថាអវត្តមាននៃបុរសដែលគួរតែបំពេញកតបកិច្ចដែលព្រះអង្គគាត់ហត្ថលេខាបំពេញនោះក៏ដោយព្រះអង្គអាចជួយលោកអ្នកបងប្អូនបានអាមែនសូមរួមចិត្តឲ្យអធិដ្ឋានជាមួយខ្ញុំបិតានៃទូបង្គំព្រះម្ចាស់គុណអព្ភគុណទ្រង់ព្រះម្ចាស់ហើយសម្រាប់បុរសដែលបានលឺព្រះបន្ទូលនេះព្រះម្ចាស់ហើយសូមឲ្យព្រះបន្ទូលនេះបានបំផ្លាស់បំប្រែការគិតរបស់គាត់ឲ្យព្រះបន្ទូលនេះព្រះម្ចាស់ហើយកំសាន្តចិត្តគាត់ឲ្យព្រះបន្ទូលនេះបានប្រោះទៅដល់ដួងចិត្តរបស់គាត់ព្រះម្ចាស់ដើម្បីឲ្យគាត់ក្លាយទៅជាបុរសដែលរឹងមាំជាបុរសដែលគាត់ប្រហារតីព្រះអង្គព្រះម្ចាស់ហើយបិតានេះទូបង្គំកូនក៏អធិដ្ឋានសម្រាប់បងប្អូនរបស់កូនដែលនៅលីវព្រះម្ចាស់ដែលកំពុងតែស្វែងរកស្វាមីព្រះម្ចាស់ហើយបងឲ្យកូនអធិដ្ឋានសូមបងបានបើកភ្នែកគាត់ឲ្យគាត់បានមើលឃើញបុរសដែលមានទ្រង់ទ្រាយ
ដែលពុះពេញទៅដោយព្រះវិញ្ញាណដ៏វិសុទ្ធបុរសដែលគោរពកោតខ្លាចព្រះអង្គព្រះម្ចាស់ហើយកូនក៏អធិដ្ឋានព្រះម្ចាស់ហើយទៅកាន់បងប្អូនរបស់កូនដែលជាស្ត្រីព្រះម្ចាស់ហើយដែលប្រហែលជាបាត់បង់ស្វាមីដែលប្រហែលជាបាត់បង់ស្វាមីហើយដែលជាឪពុកនៃកូនរបស់គាត់ទៀតនោះព្រះម្ចាស់ហើយហើយគាត់ត្រូវទទួលបន្ទុកព្រះម្ចាស់នៅក្នុងការមើលថែហើយដឹកនាំបំពេញកាតព្វកិច្ចនៃភាពជាបុរសនោះទៅកាន់កូនរបស់គាត់ព្រះម្ចាស់បិតានេះទូបង្គំកូនអធិដ្ឋានបងឲ្យសូមព្រះម្ចាស់ជាព្រះបានផ្ដល់គាត់នៅគុណិតនៅប្រាជ្ញានៅយោបល់ដើម្បីដឹកនាំកូនរបស់គាត់ព្រះម្ចាស់ខណៈពេលដែលបុរសនោះអវត្តមានដោយកត្តាណាមួយព្រះម្ចាស់ហើយមិនថាការបែកបាក់ឬមួយក៏ការចែកឋាននោះឡើយព្រះម្ចាស់ក៏ប៉ុន្តែព្រះអង្គមានគម្រោងផែនការល្អព្រះអង្គតែងតែអាចបំផ្លាស់បំប្រែកិច្ចការទាំងអស់នេះបានព្រះម្ចាស់ហើយកូនអធិដ្ឋានសូមព្រះអង្គបានដឹកនាំពួកគាត់ទាំងអស់គ្នាកូនអធិដ្ឋានសូមព្រះអង្គម្ចាស់ជាព្រះបានផ្ដល់កម្លាំងហើយព្រះអង្គជាពន្លឺបំភ្លឺផ្លូវរបស់គាត់ពីមួយជំហានទៅមួយជំហានទាំងបុរសដែលកំពុងតែដឹកនាំក្រុមគ្រួសារមើលថែរក្សាកូនចៅទាំងបុរសដែលនៅលីវព្រះម្ចាស់ហើយទាំងស្ត្រីដែលនៅលីវកូនអធិដ្ឋានសម្រាប់ពួកគាត់ទាំងអស់គ្នាសូមឲ្យព្រះបន្ទូលព្រះអង្គបានបំភ្លឺផ្លូវគាត់ដោយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន